បានសោតាផុតចាកទុក្ខាក្នុងអបាយថ្ងៃដែលព្រះសង្ឃមានកំណើតថ្ងៃ15កើតមិនមែនឆ្ងាយគឺថ្ងៃតែមួយដែលធម្មកាយចាប់ផ្ដើមផ្សព្វផ្សាយដោយព្រះពុទ្ធព្រះពុទ្ធព្រះធម៌និងព្រះសង្ឃកូនត្រូវអន់អង់យ៉ាងលំអត់គោរពបូជាដោយមត់ចត់ប្រសើរបំផុតត្រង់ចិត្តស្អាតថ្ងៃ15កើតខែថ្ងៃ15កើតមាឃបូជាអង្គព្រះភគវីទ្រង់អវាទប្រាប់បេះដូងធម៌ក្នុងសន្និបាតគឺជាអវាទបាតិមោកពិសាអាសាទមាឃបូជាកូនអើគ្រប់គ្នាប្រញាប់ក្រោកទៅវត្តស្ដាប់ធម៌បាតិមោកកុំឲ្យចាញ់បោកមាក្នុងខ្លួនរៀបចំភ្ញីផ្កាគ្រឿងបូជាសំពះវាន់ទាឲ្យសុបសួនធ្វើទៀនកាន់សិលឲ្យខ្ជាប់ខ្ជួនកុំនំកុំកូនកុំបីមានកូនមេឪពុកសម្បត្តិអវាទកាត់ថ្លៃមិនបានទ្រព្យសម្បត្តិម្យ៉ាងដែលឪពុកម្ដាយប្រគល់ឲ្យដល់កូនគឺការអប់រំទូន្មានប្រៀនប្រដៅដែលជាការបណ្ដោះបណ្ដាលនៅឧបនិស្ស័យល្អឲ្យកើតមានក្នុងខ្លួនរបស់កូនការអប់រំទូន្មានជាសម្បត្តិមហាសាលមិនមានថ្ងៃនឹងត្រូវចាយអស់ឡើយឲ្យតែកូនចេះនឹករលឹកដល់ពាក្យទូន្មានទាំងអស់នេះហើយបានការប្រព្រឹត្តតាមដោយត្រឹមត្រូវទ្រព្យសម្បត្តិមាសប្រាក់មិនអាចយកទៅទិញនៅសេចក្តីល្អមកទុកដាក់ក្នុងខ្លួនបានឡើយប៉ុន្តែសេចក្តីល្អដែលកើតមាននៅក្នុងខ្លួនរបស់កូនគឺព្រោះអាស្រ័យការអប់រំការវឹកហាត់និងការបង្ហាញប្រាប់ដោយសេចក្តីស្រឡាញ់និងដោយសេចក្តីព្យាយាមរបស់មាតាបិតាដែលជាគ្រូដើមមុនគេបង្អស់របស់កូននឹងឯងការបកូនមេឪពុកបានយល់ដល់ការអប់រំថាជាសម្បត្តិដ៏ប្រសើរក្រៃលែងនោះកូនត្រូវមានចិត្តរីករាយជានិច្ចក្នុងការទទួលយកនូវពាក្យទូមានព្រៀនប្រដៅទាំងឡាយកូនត្រូវចាំទុកថាសម្បត្តិគឺជាការអប់រំទូមាននិងមានប្រយោជន៍ដល់កូនទៅបាននោះវាអាស្រ័យនៅលើកូនខ្លួនឯងជាអ្នកបដិបត្តិឪពុកម្ដាយបំពេញតួនាទីជាគ្រូដោយមិននឹករំពឹងរកតម្លៃនៃការតបស្នងអ្វីឡើយទោះបីមានសេចក្តីលំបាកយ៉ាងណាក៏ដោយក៏ម៉ែឪនៅតែមានការព្យាយាមជានិច្ចដែរទាំងអស់នេះព្រោះមកអំពីការទូន្មានរបស់ឪពុកម្ដាយបានហូរចេញអំពីក្រអៅបេះដូងដ៏ស្មោះដែលពោពេញទៅដោយទឹកចិត្តមេត្តាសេចក្តីស្រឡាញ់និងការអាណិតអាសូរចំពោះកូនទឹកចិត្តឪពុកម្ដាយដែលស្រោចស្រពដណ្ដប់លើកូនដោយអំណាចព្រហ្មវិហារគឺស្រទន់ដូចមេឃស្រទុំទ្រព្យវិជាជាកំណប់ទ្រព្យប្របីកូនឆ្លាតវៃលៃយកទ្រព្យកប់ក្នុងខ្លួនស្មើម៉ែឪនៅជាមួយជួយថែធួនចិត្តមមួនពួនផុតគ្រោះរស់សេរីទ្រព្យចំណេះចេះក្របយ៉ាងសាងប្រយោជន៍មិនហិនហោចដូចជាទ្រព្យកប់ក្នុងដីទ្រព្យចំណេះចេះភ្លឺប្រងយងប្រុសស្រីចូលក្មៀតក្មៃបីត្រកងត្រងយកចេះពបពីចាសាស្តាដើមឆ្នាំពិសិដ្ឋនៅគៀកកាត់ចិត្តតុនចិត្តតៈដិតមិនប្រហេះ
បង្ហាត់កូនស្ងួនពិសិដ្ឋឲ្យស្ដីឲ្យចេះផ្ដល់ចំណេះផ្ដល់ចំណេះសំលេះខ្លៅដៅរកោះមេដាបេដាជាគ្រូអាចារ្យដំបងបងអស់បង្ហាត់បង្ហាញដោយចិត្តស្មោះឲ្យចេះបាវដោះបានរស់ដល់ធំបង្ហាត់គ្រប់មុខជុះនោមហូបចុកពុកម៉ែចៅអ៊ំពុកម៉ែប្រឹងណាស់រាប់ខ្លួនជាខ្ញុំជួយឲ្យកូនធំនាំកូនដល់ត្រើយបង្ហាត់មេរយាទប្រាប់ឲ្យស្គាល់ញាតយកគុណជាខ្នើយសុចរិតជាមុងស្មោះត្រង់បកលហើយការមិនកន្តើយយកជាកន្តែលបង្ហាត់សម្ដីឲ្យកូនប្រុសស្រីនិយាយដឹងពេលប្រដៅឲ្យក្រោកកំណៅដេកត្រេលងុតទឹកដោះក្អែលម៉ែប្រាប់ទាំងអស់ប្រាប់ឲ្យកូនធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប្រដៅអត់មានខ្ចោះដោយគេច្រោះយកទឹកថ្លាអប់រំក្រើនរំលឹកទោះល្ងាចព្រឹកឪទេសនាប្រាប់ឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យានសុចរិតថ្លៃចឹងពេចកុំបំភ្លេចចោលខ្លួនប្រានមនុស្សថ្លៃប៉ុនប្រមាណកុំចោលបានបដូរយកប្រាក់ចោលប្រានស្មើលក់ខ្លួនឪពោផ្ទួនឲ្យប្រចាំមនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ខ្លួនឲ្យល្អសុចរិតត្រឹមត្រូវនៅក្នុងខ្លួនជាទីជ្រកពួនសត្វនិកមរតកម៉ែឪពលឺសត្រចរតាមចិត្តចោប្រហូតទ្របដែលសំខាន់គឺអវាទអប់រំឲ្យឆ្លាតចាត់កូនស្លូតមរតកអស្ចារ្យធរត្រៃកោតកុំឲ្យរបូតពីក្នុងខ្លួនឡើយសច្ចៈខន្តីកតញ្ញូធរបីជាគ្រូថែកូនហើយកូនមេះឪពុកនឹងសះស្បើយជារោគដល់ត្រៃផុតទុក្ខាចិត្តល្អក្រណាស់មិនអាចរោគមេះប្រាក់ទៅរោគទិញនៅផ្សារប៉ុន្តែចិត្តល្អកើតដោយសារមេដាបេដាព្រៀនប្រដៅព្រោះហេតុដូច្នោះកូនមេះឆ្អិនកូនគិតឲ្យប៉ិនកុំឲ្យឆៅអវាទនឹងប្រាក់ណាឆោមឆ្លៅតើកូនសំដៅមួយណាជាងបាបានังអកករណังសុខខੰងវសាឬប្រាំងព្រះពុទ្ធទ្រង់ញៀងត្រាច់ត្រាស់ប្រាប់ថាបាបត្រូវជាវៀងនោះតើមិនខ្វៀងពីសក្តិសុខសុខោបញ្ញសអុជ្ជយោកូនកុំធ្វើចោលហើយកុំសំកុកត្រូវសន្សំបុណ្យទៅកូនបានសុខកុំចង់ស្រណុកប្រុសខ្ជិលឲ្យសោះអព្យាបច្ឆាំងសុខខੰងលោកេក្នុងលោកទំនេរពីការឆ្លោះទាស់កូនរស់បានសុខគ្រប់គ្នាទាំងអស់ព្រោះគ្មានទំនាស់អស់ការព្យាបាទសុខខੰងជីវៈជារាសៃឡាំងសលមានកម្លាំងច្បាំងតាមក្បួនខ្នាតតណ្ដើមបានសុខកូនរស់បានស្អាតសុខអត់ផ្លាត់ផ្លាតដរាបដោះចាស់សុខាមត្តយតាលោកេកូនគិតខ្នន់គ្នាកុំឲ្យមានខ្វះប្រតិបត្តិមេត្តាដោយដឹងគុណច្បាស់បានបន់ច្រណាស់សុខសានក្នុងលោកអថោបេតយតាសុខាម្យ៉ាងទៀតកូនណាប្រាថ្នាមានជោគប្រតិបត្តិបៃតាថ្លៃថ្លាប្រយោគមានភ័ព្វបានភោគជារោគជួបសុខ
សុខាសធម្មទេសនាវាចាថ្លៃថ្លាកັບឆ្កាស្មាញ់ស្មុកការសំដែងធរនាំមកនៅសុខបំផ្លាញសម្បុកខ្មាំងអវិជ្ជាសុខាសង្ខះសសាមគ្គីក្រុមពួកសង្ឃជីមូលមីរួមគ្នាមិនមានបែកបាក់ចាក់រុកខ្ទួខ្ទានេះហើយគឺជាជំរំសុខសាន្តចិត្តតាំងគុតតាំងសុខាវិហੰព្យាយាមដេញខ្មាំងពីចិត្តសន្តានគ្រប់គ្រងស្ងួនចិត្តដោយកម្មកល្យាណនាំសុខមកបានផ្សេងផ្សានពេកក្រៃសក្ខោបញ្ញាបដិលាភោបានលៀបថ្លៃធ្នូជាងកៅចរណៃគឺបានបញ្ញាភ្លឺច្បាស់ជាងថ្ងៃឆ្លងកាត់ភពត្រៃប្របីសុខសាន្តសក្ខោពុទ្ធានមបាតោព្រះពុទ្ធភង្គោព្រះពុទ្ធភង្គោពោពេញក្លាហានកសាងបារមីសេរីថ្កុំថ្កានរហូតដល់បានត្រាស់ជាព្រះពុទ្ធព្រះពុទ្ធគ្រប់អង្គត្រាស់ដឹងក្នុងលោកមានចៃមានចោប្រាជ្ញាមុះមុតព្រះអង្គឈ្នះមារនៅពេលប្រយុទ្ធដោយសត្វស្ត្រាវុធមុតគ្មានអ្វីដូចទ្រង់ត្រាស់ដឹងហើយនាំមកនៅសុខបំបាយសម្បុកតិធិកំហូចដោយធរទេសនាភ្លឺថ្លារុងរោចសុខគ្មានអ្វីដូចគឺព្រះនិព្វានសុខាសធាបតតិតាកូនស្ដាប់ទេសនាសាស្ដាទូមានបាននៅសធាក្នុងព្រះទ្រង់ញៀនកូនបានជិះយានមានព្រះនាំផ្លូវសធាតាំងមមក្នុងចិត្តសន្តានកូនពិតជាបានផុតត្រឿងអាស្រូវជិះយានបានជិះយានមានសុខសម្រាប់ឈ្មោះផ្លូវមិល្អពេកកើទៅទីផុតស្លាប់សធាជាទ្រពថ្លៃថ្លាបវរជាទ្រពត្រាច់ចរជាប់ក្នុងចិត្តស្រាប់មានគូបញ្ញាចាត់ការចំណាប់ដល់ទីផុតស្លាប់អស់ការស្រីក្លៀនហើយនាងធម្មាងអ្នកសេវយៈទំនោះកັບចាក់រំលោភឆ្លៀនពៀនល្មើសគុណម៉ែឪទ្រោះព្រះត្រង់ញៀនទ្រោះនៅត្រង់ហ៊ានបំពេញសិក្ខាធោថោកទាំងនេះគឺសែនហើយនាងស៊ីបាយបោកឆ្នាំងខ្មាំងនឹងសាសនាកូនឪមិនត្រូវសែបកប់ឡើយណាបាលីពោថាអ្នកសេវយៈធោថោកមានច្រើនកើតកើនខ្លាំងណាស់ទាំងក្មេងទាំងចាស់ប្រព្រឹត្តអត់អះសែបកប់ធោខ្មៅចាញ់អំណាចប្រាក់ជាប់ខ្នោះច្រវាក់អន្តៈកាមគុណបមាទេអ្នកអ្នកសង្ឃវសេកូនត្រូវរិះរេកត់ទុកជាមុនរៀបចំជីវិតឲ្យផុតទីរុនបនជាដើមទុនរួចចាធោថោកកូនឪមិនត្រូវរស់ដោយប្រមាថត្រូវខំសង្វាតកុំឲ្យចាញ់បោកតណ្ហាក្នុងចិត្តបង្កើតទុក្ខសោកកូនព្យាយាមក្រោកសម្លឹងធោះប៉ិតបើកូនមិនក្រោកប៉ិតជាលំបាកតណ្ហាឥតស្រាឆាកលខោនជីវិតកំព្រាទីពឹងក្នុងភពងងឹតមោហៈរូបរិទ្ធប៉ិតជាវង្វេងចូលកូនសំឡាញ់ស្ដាប់តាមឪពុកកូនកុំជប់គុកនៅក្នុងបទភ្លេងត្រូវចេះស្ដាប់ធម៌កុំចេះតែលេងស្រីស្រាកែវពេងជាលបែងគ្រោះថ្នាក់ធម៌សែនកំបាំងនៅក្នុងជីវិតរូបពិតនាមពិតល្អិតជាសច្ចៈសត្វលោកលងងពិតងងឹតដោយខ្វះឃើញត្រឹមតែប្រាក់ស្ម័គ្រចិត្តធ្វើចោល
គិតស្មានបានសົບក្នុងអវិជ្ជាយកងងជាគ្នាមានអ្នកដូចតោហ៊ានល្មើសនឹងច្បាប់រាប់ខ្លួនធ្វើចោលសົບចិត្តជឿហោមិនជឿខ្លួនឯងកូនមេឪពុកកូនស្ដាប់ឲ្យច្បាស់ប្រពុតបានត្រាស់ហើយត្រង់សំដែងប្រកាសធម៌ពិតដោយអត់មានខ្លែងត្រាស់ប្រាប់កន្លែងដែលរួចចាក់ទុកបញ្ញាឆ្លាតឆ្លេះក្នុងធម៌ទាំងឡាយសតិក្នុងកាយយកជាប្រមុខកំចាត់ភាពលងងទំលាយទ្វាគុករួចផុតពីទុកបានសុខឧត្តមសរុបសក្តីដែលអោបានប្រាប់អត្តន័យសាស័ព្ទចាប់យកឲ្យចំគឺចង់ឲ្យកូនមានចិត្តតាំងមាំប្រឹងប្រែងខិតខំទទួលអវាទទទួលធម្មទានមានផលប្រសើរនាំកូនឲ្យដើរក្នុងផ្លូវដែលស្អាតគឺជាដំណើរតាមស្នាមព្រះបាទសម្បត្តិអវាទកាត់ថ្លៃមិនបានពុកកូនត្រូវហាត់ធ្វើខ្លួនឲ្យសុភីប្រៀបសាមានការព្យាយាមចេះអើពើជួយការងារអ្នកដតីដោយសេចក្តីពេញចិត្តនិងធ្វើខ្លួនឲ្យជាមនុស្សបានការដើម្បីជួបជាឧបនិស្ស័យដល់កូនធំឡើងបានធ្វើជាមនុស្សល្អជាមនុស្សដែលមានសេចក្តីចម្រើនមុំទាំក្នុងជីវិតកូននៅតូចកូនធ្វើអ្វីត្រូវឲ្យនៅក្នុងការវឹកហាត់កសាងខ្លួនបើកូនមានស្មារតីកសាងខ្លួនចនិចនោះកូនធ្វើអ្វីអ្វីតែមានរបៀបរៀបរយការបើមានរបៀបរៀបរយល្អហើយកូនអាចរៀនសូត្រនិងធ្វើការងារផ្សេងផ្សេងបានដោយត្រឹមត្រូវតទៅកូននឹងបានជាមនុស្សមានសេចក្តីសម្រេចនិងសេចក្តីចម្រើនឲ្យដល់កូនខ្លួនឯងព្រមទាំងសង្គមក្រុមគ្រួសារសង្គមជាតិក្នុងអនាគតយ៉ាងពិតប្រាកដកូនមេឪពុកកូនត្រូវជាមនុស្សល្អដូចតទៅ1ជាកូនដែលល្អរបស់ឪពុកម្ដាយ2ជាកូនដែលល្អរបស់គ្រូអាចារ្យ3ជាមិត្តដែលល្អរបស់មិត្ត4ជាប្រជាពលរដ្ឋល្អរបស់ប្រទេសជាតិ5ជាសាវកល្អរបស់ព្រះសម្មាសម្ពុទ្ធចូលកូនមានជីវិតត្រឹមត្រូវនៅក្នុងលោកនេះដែលខំប្រឹងសាងនៅសុចរិតពិតប្រកបចូលកូនរស់នៅឲ្យបានជាសុខសង្ឃឹមរបស់មនុស្សទាំងឡាយចូលកូនប្រាថ្នាឲ្យពិភពលោកបានជួបនៅសេចក្តីសុខស្ងប់កូនមេឪពុកកូនត្រូវដឹងថាធម៌រមែងរក្សាឲ្យយើងមានសេចក្តីសុខតែធម៌នឹងមករកយើងមិនបានឡើយបើយើងមិនបានចូលទៅរកធម៌ទេនោះប្រៀបដូចជាអាហារនឹងមកឲ្យយើងឆ្អែតមិនបានដោយពិតបើយើងមិនទៅបរិភោគនៅអាហារនោះទេយ៉ាងណាមិញធម៌ក៏ដូច្នោះដែរបើយើងមិនយកមកបដិបត្តិទេធម៌ក៏ជួយអ្វីយើងមិនបានឡើយដូច្នេះក្នុងការដែលយើងនឹងមាននៅសេចក្តីសុខសេចក្តីចម្រើនទៅបាននោះក៏ព្រោះតែយើងបានបដិបត្តិនៅធម៌នឹងឯងធម៌ជារបស់ចាំបាច់ក្រៃលែងជាងអាហារក្រៃលែងជាងខ្យល់អាកាសនិងក្រៃលែងជាងអ្វីៗទាំងអស់
ព្រោះធម៌ធ្វើឲ្យជីវិតយើងមាននូវគុណតម្លៃកូនមេឪពុកជីវិតរបស់ឪតាំងពីមានកូនរហូតមកដល់ខណៈនេះសេចក្តីប្រាថ្នារបស់ឪពុកដែលមានចំពោះកូនគឺសូមឲ្យកូនមានការចេះដឹងល្អនិងមានការប្រព្រឹត្តល្អទ្រព្យសម្បត្តិមិនមែនជារបស់សំខាន់ខ្លាំងណាស់ទេក្នុងការដែលឪពុកម្ដាយចែកឲ្យកូននោះតែការចេះដឹងនិងការប្រព្រឹត្តល្អជាសម្បត្តិសំខាន់ដ៏ក្រៃលែងដែលឪពុកនិងម្ដាយប្រាថ្នាប្រគល់ឲ្យដល់កូនជាទីស្រឡាញ់និងជាទីហួងហែងរហូតមកបើកូនធ្វើតាមពីដែលឪពុកនិងម្ដាយណែនាំផលនឹងកើតជាគុណតម្លៃនឹងជាសេចក្តីសុខឲ្យដល់កូនរួមទាំងគ្រួសារព្រមទាំងអ្នកដែលនៅជុំវិញកូនទៀតផងកូនមេឪពុកការចូលរៀនក្នុងសាលាការលេងកីឡាការសម្ដែងសិល្បៈជាដើមទាំងអស់នេះគឺត្រូវមានគ្រូមានការគ្រប់គ្រងមានការហ្វឹកហាត់ពីខាងដើមមកយ៉ាងណាមិញមនុស្សយើងតាំងពីតូចមករហូតដល់ធំនឹងចេះមានការទទួលខុសត្រូវដោយខ្លួនឯងបាននោះក៏ត្រូវមានឪពុកមានម្ដាយមានគ្រូមានអ្នកមើលថែនិងមានអ្នកបង្វឹកបង្ហាត់បង្រៀនយ៉ាងនោះដែរការបើកូនមានការចេះដឹងល្អមានការប្រព្រឹត្តល្អហើយនោះកូនរមែងមានសេចក្តីសុខក្នុងជីវិតរបស់កូនយ៉ាងពិតប្រាកដឪពុកនិងម្ដាយរបស់កូនមានសេចក្តីសុខណាស់ការបើមានកូនចេះមើលថែនិងទូលមានអប់រំកូនធំហើយកូនជាមនុស្សប្រដៅងាយប្រព្រឹត្តល្អចម្រើនដោយគុណនិងមានសីលធម៌ប្រចាំខ្លួនជាប់ជាឧបនិស្ស័យតាមការដែលឪពុកម្ដាយទូមាននោះអោសូមឲ្យពរកូនកូនមេឪពុកកតញ្ញុតាធម៌ជាគុណធម៌ដែលសំខាន់ក្នុងភាពជាមនុស្សការដឹងគុណនិងការតបគុណនោះអាចគ្រប់គ្រងរក្សាឲ្យកូនផុតអំពីភាពអាក្រក់ទាំងពួងបានបុគ្គលដែលតបគុណដល់អ្នកដែលមានគុណរំលែងមិននិយាយមិនធ្វើនៅអ្វីដែលជាហេតុឲ្យអ្នកមានគុណក្តៅក្រហាយចិត្តឡើយកតញ្ញុតាធម៌មានកម្លាំងដ៏ក្រៃលែងបើមិនគិតឲ្យល្អទេគឺមិនអាចយល់បានឡើយដូច្នេះកតញ្ញុតាធម៌ត្រូវកូនខំប្រឹងគិតឲ្យបានល្អកុំយល់ថាមិនសូវសំខាន់មនុស្សដែលអាក្រក់ខុសនៅក្នុងសិលខុសវិន័យទៅបានតាំងអំពីខុសតូចរហូតដល់កោះធំគឺកើតមកអំពីការមិនដឹងគុណនឹងឯងតែបើកូនជាមនុស្សចេះដឹងគុណកូនមានតែសេចក្តីចម្រើនដោយកុសលម្យ៉ាងទៀតកតញ្ញុតាធម៌ដែលមានក្នុងខ្លួនកូនជាគ្រឿងសម្គាល់ថាកូនមេឪពុកជាមនុស្សល្អកតញ្ញុតាធម៌ការដឹងគុណជាតុនជីវិតពិតដ៏ឆ្នើមជួយញាំងបារមីធំសម្បើមនិងជាដង្ហើមនៃកុសលកតញ្ញុតាធម៌ការដឹងគុណនោមចាតិរុនបាបកង្វល់គឺជាបញ្ញាគ្រឿងតំកល់នោមខ្លួនចូលដល់កុសលកម្មគុណធម៌ល្អណាស់ក្នុងខ្លួនមនុស្សកូនកុំប្រទោសត្រូវចងចាំ
ជាធម្មតាគុណគ្មានប្រេះស្រាំទោះយូរខែឆ្នាំនៅតែល្អបកូនចង់បានជាមនុស្សពិតកូនត្រូវមានគំនិតថ្លៃបវរកូនកុំយកខ្មៅធ្វើជាសកុំយកគុណល្អមកជន់ឈ្លីកូនមេឪពុកកូនត្រូវចាំទុក1មាតាបិតាជាព្រះព្រំរបស់បុត្រធីតាការដែលធ្វើឲ្យមាតាបិតាលំបាកចិត្តតាំងណែនក្នុងទ្រូងយំបង្ហូរទឹកភ្នែកគឺជាបាបកម្មដ៏ធ្ងន់របស់កូន2ការជឿស្ដាប់ដំបូន្មានរបស់មាតាបិតារមែងមិនមានការសាបសូន្យឡើយពោលគឺមិនជជែករឹងរូសតែម្យ៉ាងកូននឹងបានល្អគ្រប់យ៉ាង3ការតបស្នងព្រះគុណដល់អ្នកមានគុណគឺតាំងតែពីអ្នកមានគុណនៅមានជីវិតរហូតដល់ចែកឋាន4ការបំពេញតន្ត្រីជាកូនល្អគឺជាការបដិបត្តិធម៌កូនល្អត្រូវភ្ញាក់ខ្លួនត្រូវរហ័សរហួនឆ្លៀសវៃត្រូវឈានទៅមុខត្រូវធ្វើការប្រជែងជាមួយនឹងពេលវេលាដើម្បីកសាងខ្លួននិងដើម្បីការរីកចម្រើនដល់សង្គមជាតិ5អបាយមុខគ្រឿងញៀនជាផ្លូវនៃសេចក្តីវិនាសសម្រាប់ជីវិតកូនមេឪពុកត្រូវដើរតាមផ្លូវព្រះកុំដើរតាមផ្លូវរបស់មីការងារសុចរិតជាការងារថ្លៃថ្នូរមានកិត្តិយសកូនត្រូវចេះពិចារណាលើខ្លួនឯងដាស់តឿនខ្លួនឯងកុំលេះលោះកុំទ្រមុខត្រូវឆ្ងាយអំពីអបាយមុខស្រីស្រាលបែងនិងបាបប្រមិតត្រូវដើរនៅក្នុងផ្លូវព្រះធម៌ជានិច្ចកូនកុំប្រមាថក្នុងជីវិតផ្លូវនេះនៅចិត្តក្បែរមាត់ជ្រោះចិញ្ចឹមជីវិតឲ្យបានរស់កូនត្រូវស្គាល់គ្រោះឲ្យជាក់ច្បាស់បាបប្រមិតស្រីស្រានិងលបែងភ្នាល់ព្រមទាំងមិនខ្វល់នឹងធរៈជាជ្រោះគ្រោះថ្នាក់ប្រកបជាក់ជ្រោះជ្រៅមិនរាក់ធ្លាក់បាក់កដំណើរជីវិតប៉ិតលំបាកតែបានធូរស្រាព្រោះធ្វើល្អផ្លូវអបាយមុខមិនត្រចរចេះភ័យខ្លាចក្រប្រឹងរៀនសូត្រកូនមេឪពុកពេលវេលាដែលកន្លងទៅនឹងជីវិតឪដែលបានកន្លងទៅមកនេះជារយៈពេលយូរដែលហើយជីវិតឪបានឆ្លងកាត់រឿងរ៉ាវនៃជីវិតឆ្លងកាត់ព្យុះភ្លៀងនៃបញ្ហារាប់មិនអស់ឆ្លងកាត់សោកទុក្ខនឹងឆ្លងកាត់លោកធម៌ផ្សេងៗទៀតដ៏ច្រើនសន្ធឹកសន្ធាប់កូនស្គនមេហពុកហើយជីវិតរបស់មនុស្សគ្រប់រូបគ្រប់នាមមិនថាមានក្រល្អអាក្រក់ឡើយជាទីបំផុតនៃជីវិតទាំងអស់ត្រូវធ្លាក់ចុះចូលទៅរកការចាស់ការឈឺនិងសេចក្តីស្លាប់ជាពិតប្រាកដក្នុងរយៈពេលនៃជីវិតឪដែលបានកន្លងមកនេះឪបានជួបប្រសពនឹងបានដឹងរឿងរ៉ាវច្រើនក្នុងលោកឪមានពាក្យដែលត្រូវប្រាប់កូនឲ្យបានដឹងកូនចូលប្រុងចាំស្ដាប់ជីវិតមនុស្សយើងនឹងមានសេចក្តីសុខទៅបានតលតែយកធម៌មកជាកល្យាណមិត្តយកធម៌មកទំនប់បំរុងឲ្យដល់ចិត្តតាំងទុកក្នុងចិត្តជានិច្ចនិរន្តរ៍ធម៌ក្នុងទីនេះគឺការបំពេញនូវតួនាទីនិងភាពត្រឹមត្រូវក្នុងពេលខ្លះសេចក្តីទុកក
ក៏បានមកដល់ជីវិតដើម្បីសាកល្បងយើងបើយើងមានសេចក្តីអត់ធន់ច្រើនប្រពន្ធណាសេចក្តីសម្រេចក៏នឹងមានច្រើនប្រពន្ធណោះដែរសេចក្តីសម្រេចមានសម្រាប់អ្នកដែលមាននៅសេចក្តីអត់ធន់និងមាននៅសេចក្តីព្យាយាមសូមឲ្យកូនប្រកាន់នៅគតិមួយថាឧបសគ្គរមែងមកមុនសេចក្តីសម្រេចនិងសូមឲ្យកូននឹករឿយរឿយថាសេចក្តីសុខឬសេចក្តីទុក្ខកើតឡើងពីការធ្វើរបស់យើងទាំងអស់ឪពុកសូមឲ្យកូនធ្វើតែអំពើល្អដល់ពេលចិត្តស្លាប់ចិត្តរបស់កូនមិនមានទុក្ខមិនមានសៅមងឡើយព្រោះការកើតរបស់មនុស្សចិត្តស្លាប់ការបបាបច្រើនការកឹតកំណំយកសក្តិក្តៅក្រហាយមកដុតរោចិតតែបើធ្វើល្អច្រើនការកឹតកំណំយកសក្តិរីករាយមកប្រោះព្រំឲ្យចិត្តត្បិតឃើញនៅអំពើដ៏បរិសុទ្ធរបស់ខ្លួនអ្នកធ្វើល្អរស់នៅក៏បានល្អស្លាប់ទៅក៏បានល្អមិនមានអ្វីដែលត្រូវកង្វល់ឡើយដើម្បីបានសុខក្នុងជីវិតត្រូវតែមានមិត្តឲ្យបានល្អនិងមានគំនិតថ្លៃបវរសន្សំធោសសាងជំរោគជីវិតមានទុកជាធម្មតាប្រៀបដូចចលសាមានរលោកប៉ុន្តែបញ្ញាស្រាវជ្រាវរោគចាប់យកសុខស្ងប់ត្រឡប់វិញដឹងថាទុកពិតតែចិត្តស្ងប់នេះហើយជាទ្រព្យត្រូវបំពេញទុកកាយតែចិត្តមិនមโนមនិញជីវិតពោពេញដោយស្មារតីវិញ្ញាណមានធម៌ជាអាហារទៅបានសុខាទាំងប្រុសស្រីសុចរិតធម៌ជាចំណីសេរីសួស្តីរៀងរាល់ឆ្នាំកូនមេឪពុកផ្កាឈើជាទីពេញចិត្តនៃសត្វឃ្មុំយ៉ាងណារបស់ស្អុយទាំងឡាយមានលិមក់និងសាកសពជាដើមក៏ជាទីពេញចិត្តនៃសត្វរុយយ៉ាងនោះដែរបើកូនស្រីសំឡាញ់របស់ឪពុកមានកាយកម្មល្អមានវាចាល្អនិងមានចិត្តល្អរមែងប្រៀបបានដូចជាផ្កាឈើតែបើកូនមានកាយកម្មមិនល្អវាចាមិនល្អនិងចិត្តមិនល្អទេនោះកូនក៏ប្រៀបបានទៅនឹងរបស់ដែលស្អុយរលួយដែរកូនស្រីមេឪពុកក៏បីជ្រើសរើសយកដោយខ្លួនឯងតើកូនត្រូវការឲ្យរុយមករោមឬត្រូវឲ្យឃ្មុំមកក្រេបបើកូនស្រីត្រូវការឲ្យឃ្មុំមកតំក្រេបកូនត្រូវបដិបត្តិខ្លួនឲ្យមានកាយកម្មល្អស្អាតវាចាល្អស្អាតនិងចិត្តល្អស្អាតពោលគឺកូនត្រូវជាមនុស្សមានសិលមានធម៌បកូនស្រីប្រព្រឹត្តផ្ទុយអំពីល្អស្អាតកូនត្រូវបានជួបតែជាមួយនឹងរុយតែបំណងមកនៅសេចក្តីសាមងនិងសេចក្តីវិនិច្ឆ័យមកដល់កូនជាពិតប្រាកដខ្មុំក្រេបផ្កាមិនធ្វើឲ្យខូចផ្កាមានតែនាំយកលំអងកេសរទៅធ្វើជាទឹកខ្មុំហើយខ្លួនឯងជាផ្កាសម្រេចបានជាផ្លែញ៉ាំងប្រយោជន៍ក្នុងលោកឲ្យបរិបូរណ៍នៅនឹងខ្លួនខ្មុំមិនមានមេរោគមិនមានរបស់ស្មោកក្រោកមានតែលំអងកេសរនេះជាឈ្មោះនៃមនុស្សល្អបើកូនជាមនុស្សផ្កា
កូននឹងមានមនុស្សល្អមករកកូនញ៉ាំងប្រយោជន៍ឲ្យធំទូលាយម្យ៉ាងទៀតខ្មុំជាឈ្មោះនៃសិរីសួស្តីសូមឲ្យពរដល់កូនសូមឲ្យកូនស្រីបាននៅជាមនុស្សល្អប្រៀបដូចជាផ្កាឈើសូមឲ្យកូនស្រីបានឆ្លងរួចអំពីកោសៅម៉ងកុំជាមនុស្សស្អុយឡើយកូនមេឪពុកខ្មុំចូលចិត្តរបស់ក្រអូបរបស់ផ្អែមឯចំណៃសត្វរុយវិញរមែងចូលចិត្តរបស់ស្អុយរបស់រលួយកូនប្រុសមេឪពុកបកូនចូលចិត្តរបស់ដែលមិនល្អគឺសែបកប់មនុស្សមិនល្អគិតមិនល្អនិយាយមិនល្អធ្វើមិនល្អនឹងទៅកាន់ស្ថានទីដែលមិនល្អហើយកូនក៏ប្រៀបដូចជាសត្វត្រុយអញ្ចឹងឯងបើកូនគិតល្អនិយាយល្អធ្វើល្អសេពកប់មនុស្សល្អនឹងទៅកាន់ស្ថានទីដែលល្អល្អកូនក៏ប្រកបដូចជាឃ្មុំដែលពិតបើកូនប្រុសជាឃ្មុំកូនរមែងបានជួបជាមួយនឹងផ្កាតែបើកូនជារុយវិញកូនរមែងបានជួបតែជាមួយនឹងរបស់ដែលសុយរលួយកូនមេឪពុកក្នុងផែនបុស្សធានេះតាំងពីដើមរហូតមកគ្រប់យ៉ាងជារបស់គូគ្នាមានងងឹតមានភ្លឺមានល្អមានអាក្រក់ប្រសិនឲ្យរឹសចំពោះរបស់ដែលខ្លួនឯងពេញចិត្តហើយគ្រប់គ្នារមែងប្រាថ្នាតែរបស់ដែលល្អតែតាមពិតសេចក្តីប្រាថ្នានោះគឺតតែមានការប្រព្រឹត្តឲ្យបានល្អត្រឹមត្រូវទើបអាចសម្រេចទៅបានការដើរផ្លូវពោលគឺការប្រព្រឹត្តដើម្បីឲ្យបានទៅដល់សេចក្តីល្អសមតាមបំណងប្រាថ្នាគឺការស្រឡាញ់អ្នកដទៃជាការស្រឡាញ់ដោយសេចក្តីរាប់អានស្រឡាញ់ដោយមេត្តាព្រោះថាការស្រឡាញ់អ្នកដទៃបែបនេះអាចដោះស្រាយនូវបញ្ហាបានដោយចំពោះគឺបញ្ហាបៀតបៀនធ្វើឲ្យលោកនេះមានតែសុខសន្តិភាពមេត្តាជាគ្រឿងសាងលោកនិងទ្រទ្រង់លោកការស្រឡាញ់អ្នកដទៃដោយធម៌មេត្តានឹងកើតឡើងបានឪពុកសូមប្រាប់ដល់កូនដូចតទៅ1សូមឲ្យកូនសម្លឹងមើលអ្នកដទៃថាជាមិត្តរួមកើតរួមចាស់រួមឈឺរួមស្លាប់ជាមួយគ្នាទាំងអស់មិនថាអតីតអនាគតឬបច្ចុប្បន្នឡើយ2សម្លឹងមើលផ្នែកល្អនៃសត្វលោកនិងសម្លឹងមើលបំណងប្រាថ្នានៃសត្វលោកដែលចង់បានសេចក្តីសុខដូចគ្នាព្រមទាំងសម្លឹងមើលសង្ខារលោកតាមសេចក្តីពិតផង3មានសេចក្តីសន្តោសគឺមានការពេញចិត្តតាមមានតាមបានជាភូមិឋានក្នុងជីវិតមានបានយ៉ាងណាក៏ព្រមល្មមយ៉ាងនោះមិនប្រកាន់ស្អិតព្រោះឃើញដល់ហេតុដែលសមគួរជាមួយផលសូមឲ្យកូនគិតថាមានក៏បានមិនមានក៏បានបញ្ចិតចំពោះរបស់ដែលសមគួរគឺរបស់ដែលបានមកដោយសុចរិតចិញ្ចឹមជីវិតដោយទ្របត្រជាក់ត្រជុំ4មានការតាំងចិត្តមមឃើញទោសនៃសេចក្តីខ្ជិលឃើញគុណសម្បត្តិគុណប្រយោជន៍នៃសេចក្តីព្យាយាមការបានជួបនៅរបស់ដែលមិនជាទីប្រាថ្នា
្រូវកូនធ្វើទុកក្នុងចិត្តថាលៀបយុះសោកទុកសសើរនន្ទាអត់លៀបអត់យុះជាច្បាប់ធម្មតារបស់ជីវិតការបើក្តៅខ្លាំងកូនត្រូវពាក់មួកឬបាំងឆ័ត្រកូនមិនត្រូវខឹងប្រទាស់នឹងក្តៅឡើយចំណុចទី2និងចំណុចទី1ជាហេតុចិត្តនៃមេត្តាចំណុចទី3សេចក្តីសន្តោសរារាំងលោភៈប្រពលោភៈចរាននាំឲ្យខូចការរាប់អានរហូតនាំឲ្យចូលទៅរកការបៀតបៀនទៀតផងចំណុចទី4គឺព្យាយាមជាគូនិងសន្តោសញ៉ាំងជីវិតឲ្យមានស្ថិរភាពជាប្រយោជន៍ដល់ការរក្សានូវគុណធម៌ម្យ៉ាងទៀតការមិនញាប់ញ័រនឹងលោកធម៌មិនទោះចិត្តជាមួយនឹងរបស់ធម្មតាឈ្មោះថាមានធម៌ជាទីពឹងបុគ្គលមានធម៌ជាទីពឹងរមែងមិនខឹងជាមួយនឹងអ្នកដតីឡើយចូលកូនចាំទុកថាខឹងក្រោតនឹងអ្នកដតីគឺលុតជង្គង់សុំសក្តីសុខអំពីអ្នកដតីហើយការស្រឡាញ់រាប់អានអ្នកដតីជាការចែកនៅសក្តីសុខដែលខ្លួនមានយ៉ាងសម្បូរឲ្យដល់អ្នកដតីបកូនចេះស្រឡាញ់រាប់អានអ្នកដតីប្រកបដោយធម៌មេត្តាហើយកូននឹងបាននៅសេចក្តីសុខសមតាមប្រាថ្នាបីដូចកូនមេឪពុកមានទេវតាតាមរក្សាអញ្ចឹងឯងមេត្តាប្រែថាការរាប់អានរកអ្នកដែលបានរួមកើតស្លាប់គ្រប់គ្នាប្រាថ្នាសុខឆាប់ឆាប់ប្រញាប់ចង់រួចពីទុក្ខាសត្វលោកស្រឡាញ់ខ្លួនឯណាស់កិលេសសែនក្រាស់គ្រប់អាត្មាព្រះឲ្យយកខ្លួនជាឧបមាសត្វ